សកូវីដ-19ត្រូវបានរកឃើញនៅក្នុងសំណាក់ខ្យល់ក្នុងចម្ងាយរហូតដល់4ម៉ែត្រពីអ្នកជំងឺការសិក្សាថ្មីមួយដែលពិនិត្យលើសំណាក់ខ្យល់ពីបន្ទប់មន្ទីរពេទ្យដែលដាក់អ្នកជំងឺកូវីដ-19បានរកឃើញថាវីរុសនេះអាចសាយភាយបានដល់ទៅ13ហ្វីត4ម៉ែត្រពោលគឺមានគម្លាតលើការណែនាំបច្ចុប្បន្នដល់ទៅ2ដងឯណោះដែលហេតុនេះហើយទើបមនុស្សត្រូវបានគេប្រាប់ថាគួរតែជៀសវាងការធ្វើដំណើរទៅកាន់ទីសាធារណៈលទ្ធផលបឋមនៃការស៊ើបអង្កេតដោយក្រុមអ្នកស្រាវជ្រាវចិនត្រូវបានចេញផ្សាយកាលពីថ្ងៃសុក្រនៅក្នុង Emerging Infectious Disease ដែលជាទិវានុប្បវត្តរបស់មជ្ឈមណ្ឌលគ្រប់គ្រងនិងបង្ការជំងឺអាមេរិក CDC ពួកគេបន្ថែមការជជែកវែកញែកដល់ក្តៅកគុកអំពីរបៀបដែលជំងឺនេះត្រូវបានចម្លងដោយអ្នកវិទ្យាសាស្ត្រខ្លួនឯងបានប្រមាណថាបរិមាណតិចតួចនៃវីរុសដែលពួកគេបានរកឃើញនៅចម្ងាយនេះគឺមិនឆ្លងទេអ្នកស្រាវជ្រាវដែលដឹកនាំដោយក្រុមមួយនៅបណ្ឌិតសភាវិទ្យាសាស្ត្រយោធាក្នុងទីក្រុងប៉េកាំងបានធ្វើតេស្តលើផ្ទៃនិងសំណាក់ខ្យល់ពីបន្ទប់សង្គ្រោះបន្ទាន់និងបន្ទប់ COVID-19 ទូទៅនៅមន្ទីរពេទ្យ Hou Sen Chan ក្នុងទីក្រុង Wuhan ពួកគេបានដាក់អ្នកជំងឺសរុបចំនួន24នាក់នៅចន្លោះថ្ងៃទី19ខែកុម្ភៈដល់ថ្ងៃទី2ខែមិនិលពួកគេបានរកឃើញថាវីរុសនេះបានប្រមូលផ្ដុំខ្លាំងបំផុតនៅលើអិតក្នុងបន្ទប់ប្រហែលជាដោយសារតែជំទំនាញនិងលំហូរខ្យល់ដែលបណ្ដាលឲ្យដំណក់ទឹកវីរុសភាគច្រើនអណ្ដែតនៅលើអិតកម្រិតខ្ពស់ក៏ត្រូវបានគេរកឃើញនៅលើផ្ទៃដែលគេប៉ះជាញឹកញាប់ផងដែរដូចជាម៉ៅកុំព្យូទ័រធុងសំរាមដែកជាប់គ្រែនិងដៃទ្វារក្រុមស្រាវជ្រាវបានសរសេរថាលើពីនេះទៅទៀតពាក់កណ្ដាលនៃសំណាមកពីស្បែកជើងរបស់បុគ្គលិកពេទ្យ ICU ត្រូវបានធ្វើតេស្តវិជ្ជមានហេតុដូច្នេះហើយស្បែកជើងរបស់បុគ្គលិកពេទ្យអាចដើរតួជាអ្នកបញ្ជូនមេរោគនេះបានក្រុមនេះក៏បានមើលទៅលើអ្វីដែលគេហៅថាដំណក់តូចៗនៃអង្គធាតុរាវដែលคล้ายជាឧស្ម័នក្រមសម្ពាធផងដែរនៅពេលដំណក់ទឹកនៃវីរុសមានសភាពល្អពួកគេនឹងទៅនឹងថ្កល់ហើយនៅតែស្ថិតក្នុងខ្យល់រយៈពេលច្រើនម៉ោងមិនដូចការក្អកឬកណ្ដាស់ទេដែលដំណក់ទឹកនឹងធ្លាក់ទៅលើដីក្នុងរយៈពេលប៉ុន្មានវិនាទីដើម្បីទទួលបានព័ត៌មានថ្មីៗសូមលោកអ្នកជួយចុច Like ចុច Subscribe ចុចដល់រូបបណ្ដឹងរួចយកពាក្យថា All